ជាសួរបងប្អូនថ្ងៃនេះយើងមានព័ត៌មានមួយគួរឲ្យចាប់អារម្មណ៍តាក់ទងជាមួយនឹងរបាយការណ៍របស់ក្រសួងហិរញ្ញវត្ថុនិងសេដ្ឋកិច្ចអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺតាក់ទងជាមួយនឹងការផ្សាយចេញនិងទទួលស្គាល់ថាប្រទេសកម្ពុជាអាចនឹងមានកំណើននៃការរីកចម្រើនផ្នែកសេដ្ឋកិច្ចយឺតពីឆ្នាំ2025រហូតដល់ក្នុងឆ្នាំ2027នៅក្នុងនោះគេបានព្យាករណ៍ថានៅក្នុងឆ្នាំ2024សេដ្ឋកិច្ចកម្ពុជាយើងអាចមានរង្វង់នៃការកើនឡើង 6% កម្ពុជាយើងធ្លាប់ឮការព្យាករណ៍ផ្សេងៗផងដែរដែលព្រៀបទៅទៅនៅក្នុងចន្លោះ 6.2 និង 6.5% តើទៅជាមួយសេដ្ឋកិច្ចក្នុងឆ្នាំ2024តែឥឡូវគឺ 6% ហើយ2025គឺ 6.3% 2026គឺ 6.5% ហើយនៅក្នុងឆ្នាំ2027គឺ 6.7% មានន័យថាការកើនឡើងយឺតហើយតើតើជាមួយនឹងវិស័យ3ធំធំដែលយើងតែងតែនិយាយមានឧស្សាហកម្មសេវាកម្មហើយនិងកសិកម្មនៅតែជាវិស័យមួយដែលល្អទៅដែរនៅក្នុងគេឲ្យឧស្សាហកម្មរហូតដល់ទៅ 7.6% នៃការកើនឡើងកសិកម្ម 5.8% អាជីវស្ម័យសេវាកម្មគឺ 5.8% ហើយកសិកម្មដែលជាវិស័យស្នូលដែលមានប្រជាពលរដ្ឋប្រមាណជាង4លានទៅ6លានអ្នកដែលធ្វើការងាររបស់កសិកម្មនឹងដោយប្រញាល់នោះគឺមានការកើនឡើងសេដ្ឋកិច្ចត្រឹមតែ 0.9% ទេបើនិយាយអំពីវិស័យអចលនទ្រព្យរឿងដែលយើងគួរចាប់អារម្មណ៍គឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងថាមិនមានផលវិជ្ជមានទេអាចនិយាយបានថាបងប្អូនអាចនឹងឃើញក្នុងឆ្នាំ2025 26និង27ការកើនឡើងជាផលវិជ្ជមាននៃវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាហាក់បីដូចជានឹងឬក៏អាចនិយាយបានថាវាស្ថិតនៅក្នុងកំណើនមួយដែលស្ងប់ស្ងាត់អ្វីដែលយើងគួរឲ្យចាប់អារម្មណ៍គឺតាក់ទងជាមួយនឹងការព្យាករណ៍នៃហានិភ័យធំធំនៅក្នុងនោះអ្វីដែលខ្ញុំចង់និយាយជាមួយបងប្អូនគឺព័ត៌មានដែលខ្ញុំផ្លប់និយាយតាក់ទងជាមួយនឹងការដួលរំលំរបស់មហាយជនដែលនឹងជះឥទ្ធិពលទៅដល់ការគ្រប់គ្រងសង្វាក់ផលិតកម្មទាំងមូលនៅលើពិភពលោកបើសិនជាអឺរ៉ុបឬក៏សហរដ្ឋអាមេរិកគេចាយទៅលុយបើសិនមានបញ្ហាសេដ្ឋកិច្ចបញ្ហាអីទៅគឺយើងឃើញថាតម្រូវការធ្លាក់តម្រូវការរបស់ពិភពលោកធ្លាក់អញ្ចឹងណាអញ្ចឹងអាចតំណែងមួយចំនួនតំណែងមួយចំនួននៅប៉ូលផ្សេងឬប៉ៃផ្សេងគឺអាចថោកចុះថោកដូចនៅក្នុងពេលបច្ចុប្បន្នហ្នឹងជប៉ុនចិននេះស្ថិតនៅក្នុងប្រតិផលណាប៉ុន្តែបើសិនជាចិនដួលរលំគឺប្រទេសជុំវិញពិភពលោកទាំងមូលតែម្ដងស្ថិតនៅក្នុងបញ្ហាតែកត្តាជាមួយនឹងការការឡើងតម្លៃដោយសារតែការគ្រប់គ្រងឬក៏សង្វាក់ផលិតកម្មមានបញ្ហាដោយសារអីទៅបងប្អូនហេតុអីក៏យើងខ្ញុំបញ្ជាក់បងប្អូនថាវាគួរឲ្យចាប់អារម្មណ៍វាគួរឲ្យចាប់អារម្មណ៍ត្រង់ថាយើងឃើញព័ត៌មានសេដ្ឋកិច្ចទូទៅធំធំនៅក្នុងស្រុកខ្មែរបាននិយាយថាប្រទេសចិនបានរួចពីហានិភ័យហើយរួចពីហានិភ័យហើយក៏លែងមានបញ្ហាធ្លាក់ទៅលើផ្នែកសេដ្ឋកិច្ចតទៅទៀតដែរហ្នឹងដែលយើងបានដឹងណាបងប្អូនប៉ុន្តែអានេះគឺជារបាយការណ៍មួយដែលចាត់ទុកប្រទេសចិនជាហានិភ័យសម្រាប់ប្រទេសកម្ពុជាមានន័យថាការវាយតម្លៃឬក៏ការដាក់សង្ស័យទៅលើសេដ្ឋកិច្ចរបស់ប្រទេសចិននៅតែជាបញ្ហានៅតែជាបញ្ហាសម្រាប់ពិភពលោកចិននិងកម្ពុជាដើរតួនាទីសំខាន់ណាស់បងប្អូនប្រសិនបើយើងមើលនៅក្នុងវិស័យឧស្សាហកម្ម 7.6% យោងតាមគោលនយោបាយរបស់យើងក្នុងពេលបច្ចុប្បន្នហ្នឹងយើងតាក់ទាញភ្ញៀវយើងតាក់ទាញភ្ញៀវវិនិយោគចិនច្រើនជាងបណ្ដាប្រទេសផ្សេងៗដូចជារឿង Project Funon ឯផ្សេងៗហ្នឹង
អញ្ចឹងបើសិនជាកំណើនឧស្សាហកម្ម 7.6% ហ្នឹងវាកើនឡើងទៅបានលុះត្រាតែប្រទេសចិនផ្ទាល់ដែលជាអ្នកវិនិយោគហ្នឹងអឺយើងពឹងផ្អែកទៅលើអ្នកវិនិយោគហើយយើងពឹងផ្អែកទៅលើការនាំចេញទៅទៀតប្រទេសចិនផ្ទាល់ដែលជាអ្នកវិនិយោគហ្នឹងក៏អត់មានបញ្ហាក៏អត់មានបញ្ហាហើយកំណើនអ្នកតាក់ទាញក្នុងការបើករោងចក្រនៅក្នុងស្រុកខ្មែរវានៅតែបន្តទៅទៀតអញ្ចឹងអារបាយការណ៍ 7.6% ផ្សារជាប់ជាមួយចិនហ្នឹងគឺជាចំណោទមួយដែលបងប្អូននឹងត្រូវរងចាំមើលឲ្យបានមើងម៉ាត់មែនទែនតាចិននឹងចាក់ទុនវិនិយោគ FDI ចូលនៅក្នុងប្រទេសកម្ពុជាយើងបានច្រើនទៀតទេដើម្បីឲ្យកម្មករហ្នឹងមានការងារធ្វើទន្ទឹមទៅនឹងចិនក៏នឹងខ្លាចជាកន្លែងមួយដែលជួយកម្មករកម្ពុជាហ្នឹងអឺផ្ដល់នូវអត្រាការប្រាក់ព្រោះឲ្យទទួលទិញនៅទំនិញកម្ពុជាផងដែរអឺនៅក្នុងគោលនយោបាយថ្មីបងប្អូនដោយសារតែយើងនឹងគិតថាការទិញឬក៏ការបញ្ជាទិញនៅក្នុងសហរដ្ឋអាមេរិករួមទាំងតំបន់អឺរ៉ុបនឹងគឺការកើនឡើងមកវិញមានភាពផុយស្រួយមិនសូវជាមានកំណើនខ្លាំងទេដោយសារតែនៅក្នុងសហរដ្ឋអាមេរិកការកាត់បន្ថយអត្រាការប្រាក់នោះគឺនឹងមិនអាចទេនៅក្នុងឆ្នាំ2024អឺរ៉ុបអាចកាត់បន្ថយហើយក្នុងនោះយើងក៏អបអរដែរមានកាណាដាមួយដែលបានកាត់បន្ថយពីម្សិលមិញហើយក៏ជាភ្ញៀវធំរបស់យើងដែរអញ្ចឹងអាចមានការកើនឡើងតិចតួចតែប៉ុណ្ណោះរឿងបន្តទៀតគឺរឿងផ្សេងទៀតយើងក៏នឹងចាំមុខចិនថាចិននឹងជួយកម្ពុជាបាននៅក្នុងប្រទេសណាដែរយើងអាចជឿទុកចិត្តបានថាវិស័យឧស្សាហកម្មនៅក្នុងប្រទេសកម្ពុជានឹងពិតជាទាំងកាលឡើងក្នុងរយៈពេល3ឆ្នាំតទៅមុខទៀតអឺបងប្អូនអឺយើងឃើញការងារមួយចំនួនសហរដ្ឋអាមេរិកក៏រឹតបន្តឹងទៅលើរោងចក្រចិននៅក្នុងស្រុកខ្មែរដែរដូចជាប្រទេសសាឡាឬក៏អេឡិចត្រិកមួយចំនួនបងប្អូនដែលគិតថាសេដ្ឋកិច្ចមិនពឹងផ្អែកទៅលើវិស័យរោងចក្របងប្អូនពិចារណាចំក្រោយមកវិញបន្ទាប់ពីមានការបិទរោងចក្រយ៉ាងកំភុកដែលបងប្អូនធ្លាប់ឃើញពពមានឆ្នាំ2021 22ហើយបច្ចុប្បន្ននេះអា23 24ហ្នឹងក៏ពងតែឲ្យផលនៃការអត់ដំណើរការនៃសេដ្ឋកិច្ចរបស់កម្ពុជាតាមរយៈវិស័យរោងចក្រហ្នឹងឯងនេះគឺជារឿងរ៉ាវដែលអាចយកធ្វើជាព័ត៌មានឬក៏ជាចំណេះដឹងបានសម្រាប់បងប្អូនសូមអរគុណសូមជម្រាបលា